បាទខ្ញុំបាទម៉ៃក៏មកក៏វិលត្រឡប់ជួបបងប្អូនសាជាថ្មីទៀតហើយក៏សូមគោរពជម្រាបសួរបាទនេះគឺជាផ្ទាំងទស្សនីយភាពដែលផ្ដិតយកដោយរវុទ្ធនិងពុតៈនៅឯមាតុប្រទេសអំពីជីវិតពិតរបស់ប្អូនស្រីច័ន្ទរស្មីដែលមានអាយុ56ឆ្នាំព្រមទាំងចៅប្រុសដែលមានឈ្មោះថាច័ន្ទរសុខបាទដែលមានអាយុ10ឆ្នាំបងប្អូនទាំងអស់គ្នាក៏បានឃើញនៅខ្សែវីដេអូរបស់រវុទ្ធរួចមកហើយបាទអំពីម្ដាយនិងកូនដល់កំព្រីកំព្រារស់នៅតាមថ្នល់នេះហើយនឹងដើររើសអេតចាយលក់បន្លែខ្លះហើយក៏បានសន្យាជាមួយនឹងក្មួយប្រុសដើម្បីវិលត្រឡប់មកវិញសារជាថ្មីបាទនឹងនាំយកមកនៅជំនួយខ្លះខ្លះជូនទៅដល់ក្មួយប្រុសនឹងទិញកង់ជូនគាត់ដើម្បីបានស្រួលក្នុងការលក់ដូរបន្លែបង្ការនោះផងដែរបាទហើយក៏សូមបងប្អូនទាំងអស់គ្នាស្ដាប់និងទស្សនាជាមួយនឹងពួកយើងខ្ញុំនៅខ្សែជីវិតរបស់ប្អូនស្រីច័ន្ទរស្មីនិងចៅប្រុសច័ន្ទរសុខដែលមានអាយុ10ឆ្នាំដូចតទៅបាទបាទបងប្រុសមីកូបាទថ្ងៃនេះគឺខ្ញុំពុទ្ធនិងពុតៈបានធ្វើដំណើរមកដល់ផ្ទះលោកកង់បងបាទហើយនេះដើម្បីទិញកង់បាទទិញកង់បាទទិញកង់ឲ្យមួយប្រុសលាក់សុខបាទតែគាត់ជាអ្នកលក់បន្លែបងជាអ្នកលក់បន្លែធាក់កង់បាទនៅតាមម្ដងផ្លូវបាទតែខ្ញុំបានជួបសំភារកាលពីវីដេអូមុននោះបងបាទហើយដល់ថ្ងៃនេះគឺមានថវិការបស់សពរជនបាទតែគាត់ចង់ជួយបាទដើម្បីឲ្យក្មួយប្រុសបំពេញបំណងប្រាថ្នាបាទតែគាត់ចង់បានកង់មួយបាទដើម្បីដឹកងាយស្រួលក្នុងការធាក់ដឹកបន្លែលក់ហើយកង់នោះគឺក្មួយប្រុសគាត់ចង់បានកង់ដែលមានលេខចេះនៅដៃមួយចេះឥឡូវនេះបានដូចក្តីបំណងហើយបងបាទខ្ញុំជូនគាត់មកដល់កន្លែងទិញហើយឥឡូវសួរក្មួយប្រុសតិចមើលអោតក្មួយម្ដងទៀតលាក់សុកលាក់សុកបាទបានមានអាយុម៉ានហើយអាយុ10 10អ្ហាបាទ10ណាប៉ុណ្ណានៃហីមើលមើល10 10ឯទៀតប៉ុណ្ណានៃហីខ្ញុំឡើងពូអញ្ចឹងហើយពូឲ្យលុយទិញសម្លៀកបំពាក់ហ្នឹងមិនទិញបានប៉ុន្មានកាផ្លេទិញបានខោអាវ3ជើងទិញបានបីជើងមកគូហ្នឹងបាទហើយខោហ្នឹងមួយខោមួយហើយអាវនេះមួយហើយមិន10 25ដុល្លារមិនទិញបានប៉ុណ្ណឹងអីនៅអាសមួយទៀតណាសមួយទៀតបាទពាក់ប្រឡាក់យកគេជួយបោអញ្ចឹងហើយមានបានទៅរៀនអត់ទេបានក៏ដែរនៅចាំពូចាញ៉ាំពីយកចាំពូហើយខ្ញុំទៅរៀនអញ្ចឹងហ៎ហើយទៅរៀនហ៎ហើយសុបាយចិត្តទេថ្ងៃនេះសុបាយចិត្តទេសុបាយចិត្តសុបាយចិត្តពេលអរគុណអ៊ំអរគុណអ៊ំមួយអរគុណអ៊ំអ៊ំកូនអ៊ំអ៊ំនេះមិនព្រមនេះមិនអរគុណអ៊ំអ៊ំថាចេះឲ្យលឺៗគេថតឲ្យកូនអ៊ំអ៊ំបាទអរគុណអ៊ំក្រុមរិចមិនក្រុមក្រុមរិចមិនក្រុមរិចមិនជាអ៊ំថមអ៊ំថមបាទជាភាសាអ៊ំថមអ៊ំថនថមថមអើកូនអ៊ំថនដែរហើយខ្ញុំបាយចិត្តទេបាយចិត្តបាទតារាយ៉ាងគ្រូគ្រូទៅដល់ពុកម៉ែបងប្អូនបងប្អូនមីងនិយាយតាទាំងអស់បាក់ទៅក្នុងទៅក្រៅផ្ទះផងដែរបាទបាទខ្ញុំបាទក៏សូមគ្រប់នឹងជម្រាបសួរបាទតាគ្រូមីងពុកម៉ែបងប្អូនអស់គ្នាបាទថ្ងៃនេះដែរខ្ញុំបានដាក់នឹងពុតបានធ្វើដំណើរមកដល់ហាងកង់បាទភាសានៅវីដេអូពុតក៏បានបង្ហោះនៅក្នុង channel
ើញថាមួយប្រុសហើយនឹងបងស្រីបាទមីងបាទដែលគាត់ជាមានជីវភាពនៅលោកកលែណាបងបាទបាទអញ្ចឹងហើយក៏ប្រមូលក៏បានស៊ូនោមជីវប្រវត្តិទើងងាវខ្លះខ្លះបាទពីមួយប្រុសហើយនឹងមីងបាទហើយកន្លែងនៅតែខ្ញុំបាទមិនបានបានស៊ូនោមពីការថ្ងៃនេះដែរគឺយើងចង់ស៊ូនោមអារម្មណ៍មួយប្រុសហើយនឹងបងស្រីមីងបាទតែគាត់លុបបន្លែហើយថ្ងៃនេះគាត់អត់តបានលុបបន្លែទៅគាត់លុបបន្លែតែល្ងាចអញ្ចឹងណាហើយអញ្ចឹងហើយគាត់ខ្ញុំជាឱកាសនេះជាមួយពុទ្ធក៏បានបងនាំតាមការរបស់បងខំក្រុមក្រុមរបស់ខំក្រុម Richmond បាទតែគាត់លុបនៅថារដ្ឋអាមេរិកនៅវិជ្ជញាតែបានគាត់ទៅបន្តមកមួយបងដើម្បីទិញជាកង់ដើម្បីបានទឹកបន្លែទៅលក់ដូចជាធ្វើដំណើរទៅរៀនបានចង្ហើយឥឡូវខ្ញុំមកគូមីងមានឈ្មោះអីហើយមួយបងមានឈ្មោះអីអញ្ចឹងមីងមានឈ្មោះដែរមីងស្មៃឈ្មោះគេស្មៃមីងចាន់តែស្មៃហើយមីងមានអាយុប៉ុន្មានហើយ56ហើយហើយមីងលូកបន្លែនៅតាមដងផ្លូវសាធារណៈហ្នឹងលូកបន្លែអីខ្លះមានអានថតទេហ្នឹងចាថតទៅណាមកតែខ្លាចអត់ទៅណាចាហើយលក់មួយថ្ងៃបានប៉ុន្មានហើយជួយលក់បានអត់ចាំមួយដុំអត់ចាំតែមួយដុំចាំបងអូនបានជួយចាំហើយចាំអូនមានមួយដែរមើលដុំមិនជិះមើលអីអូនពូមិញបានស្គាល់មកចាំចាំតែអសោកគេហៅឈ្មោះអសោកអសោកហ្នឹងហើយមកដាក់ខ្លោហើយយូរមកហើយចាំយូរតោហើយពូត្រុសទៅលូបន្លែពីកន្លែងមកទៅដល់កន្លែងទីណាខ្លះមួយជាតោះដល់ពេញទៅទាំងអស់ជាជីជីកុំរានជីតោះនៅទៅអញ្ញាមកដល់ផងតើនឹងមកហើយអញ្ចឹងមកដល់ឯណាវិញឯក្នុងថ្ងៃមកជួបបានបាត់ញ៉ាំឯក្នុងបាទផ្ទៃតុងនឹងបន្លែរៀងផ្ទៃតុងមកនឹងបានលុយមកតុង3000តុង3000អញ្ចឹងបាន60000បានបាន60000អត់ទៅថាញ៉ាំយ៉ាងអស់ហើយឲ្យដើរទៅវិញចឹងនឹង30000តែណា20000ជាងហ្នឹងអូហើយមកឲ្យមួយថ្ងៃមកឲ្យចាយហើយមកឲ្យមួយថ្ងៃចាយហ្មងខ្ញុំបើចំណេញ3ទៅ20000ជាងឲ្យទៅវិញហ្នឹងទៅវិញ3000បងពូគាត់ថាដល់ញ៉ាំអញ្ចឹងហើយហើយតោះសល់ខ្លួនចំណេញមកឲ្យមកល្អអញ្ចឹងអត់ទុកខ្លួនឯងខ្លះទេហើយលើសូថាអំពុតនោះគាត់ទិញឲ្យថាបកាសម្រាប់ជនបានទិញកៅអៅទិញកៅអៅបានខ្លះមើលថ្ងៃនេះដូចពាក់អាវបានបានជើងខោអាវអាសអញ្ចឹងហើយទិញអស់ហ្មងអស់20000អស់20000ហ្នឹងយកមិនទិញអាឲ្យអស់ច្រើនតិចយកតើតើទៅទីណាអញ្ចឹងអូខេចេះសំចៃតាំងតូនល្អណាស់មួយអញ្ចឹងតាមការតែមួយលោកបន្លែបានហ្នឹងគឺនៅថ្ងៃទី30000ដែរឲ្យម៉ាក់ម៉ាក់ឲ្យមួយទៅរៀនហើយឥឡូវរៀនបានតិចណាតោះ4ណាសាក់ហ្នឹង3តាមួយបកែដែរអញ្ចឹងមួយដក2ហ្មងស្មើហ្មងមួយដក2ស្មើហ្មងមួយដក2អឺអឺគាត់ណាស់មួយដក2ស្មើ0គាត់ណាស់គាត់ឲ្យថាមកខ្ញុំថា0ដែរមានតែមួយដក2មានតែ2ដក1នេះមួយដក2ចៃតែថាចុះគាត់រៀនបកែដល់អញ្ចឹងខ្ញុំស៊ូអញ្ចឹងទៅឲ្យគាត់ពោពណ៌បាទពោពណ៌ទៅនឹងមិនខ្វះគាត់ឆ្លាតគាត់ដឹងឥឡូវគាត់ឆ្លើយសូនត្រូវគាត់សូនអញ្ចឹងមិនថាបាទអូមីងបាទ
ខ្ញុំវាមិនចេះអីប្រហែលទេកាលណាខ្ញុំសួរទៅមួយបងដើម្បីឲ្យគាត់គេហៅថាគេហៅថាអានទៅគាត់គេហៅទៅបងអាហ្វ្រេនគេហៅហ្វ្រេនអញ្ចឹងណាបងបងដឹងតែហៅគេលើសបងថាទីណាថាហ្វ្រេនហ្វ្រេនមួយប្រុសហ្វ្រេនបងអស់ហ្វ្រេនបងអ្នកនេះខ្លាំងហើយខ្ញុំលើសទៅថ្ងៃចំណាំនិយាយអញ្ចឹងបាទអាហ្នឹងហ្វ្រេនហ្នឹងបងហ្វ្រេនហ្នឹងគេគេបងហ្វ្រេនហ្នឹងគេហៅថាជាហ្វ្រេនដំណពូជបងអ្នកខ្លះគេថាមិនហ្វ្រេនទេអ្នកខ្លះបាទតែខ្លះគេហៅថាគេគេមិនផ្លេចដែរគេគេមិនផ្លេចដែរគេហៅបបភាសាខ្មែរទេអ្នកខ្វាយហ្នឹងណាបាទតាមួយទៀតគេនិយាយក៏អីញ៉ាសញ្ញាវាមួយចឹងហ្នឹងខ្មែរភាសាខ្មែរយើងទេបាទចូលយកចង់និយាយបរាំងហ្មងចង់និយាយបរាំងហ្មងបរាំងឯងអង់គ្លេសឡើយអង់គ្លេសគេនិយាយថាអាយឈូអឺអាយឈូហ្នឹងណាI chew. Mom, you gave that one day, Mom. Yeah, yeah, yeah. But my phone, I'm late, I chew. But I chew, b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 ut I chew. Và cái hào thang, nó là tạm xa và nhớ cái hào thật mạnh nha. Đúng rồi, còn bán cho bạn, thì chẳng cần. Chẳng lỡ mà xu phôn rất là cuối rộng. Là lỡ bông bà thông, bà chìm xếp bông bà thông hay chìm xếp ở trong bà quát từ trong Richmond. Đã còn bán mơ khơ những video được ủng hộ. ក៏បានអានិតអសូរទៅដល់មួយបងហើយលោកថាបងថាបកាមួយបងចង់បានកង់ពេញកង់បាទឥឡូវពេញកង់ហើយហើយមួយបងតើសុខចិត្តយ៉ាងណាដែរសុខចិត្តហើយមានពាក្យអីអរគុណទៅដល់អ៊ំដែលគាត់ donate មកមួយគាត់ឆានអ៊ំដែរបានឲ្យខ្ញុំបាទបាទខ្ញុំខ្លួនឯងបាទចិត្តខ្លាំងហ៎ហើយមានអីយកជូនពរគាត់ឲ្យសុខភាពល្អហើយជូនពរក្រុមបងប្អូនទាំងអស់គ្នាឲ្យសុខសប្បាយបងប្អូនទាំងអស់គ្នាឲ្យសុខសប្បាយចាំពេលដែលបានកង់ចាំពេលដែលបានកង់ហ្នឹងគឺពួយចូលទៅជីងរៀនផងទៅដាក់កន្លែងផងចឹងហ៎ចឹងហើយណាទៅមួយពេកសម្រាប់មូលហេតុតែចង់បានកង់ដើម្បីយកទៅធ្វើអីបងយកទៅឲ្យមានអាចទៅតាមយ៉ាងវាធ្វើជាមុនកង់យ៉ាងធ្វើជាមុនគាត់លើតាកង់ចាស់នោះដាច់តួជាពីរហើយចាស់តាបាទដាច់បានពីរហើយហើយយកទៅតាទេហើយទីនឹងគ្រប់គ្រោះថ្នាក់ដែរហើយចង់បានកង់ថ្មីដៃកងចាននឹងដៃវាយ៉ាងខ្លួនខ្លួនអស់អញ្ចឹងចូលថាឥឡូវបានបីដូចម្ដងហើយរងមួយមិនដែរសុខចិត្តបាទហើយជីវិតយ៉ាងໃຫយផងហើយពេលជីវិតធ្វើដំណើរតាមផ្លូវយ៉ាងໃຫយខ្លួនតិចមួយហ្នឹងហើយហើយពេលដែលកងហ្នឹងឮតោគូគាត់ថាមកទៅមានបញ្ហាយកមកអត់គាត់មើលគាត់ថាមានបញ្ហាអីវាយមកស្រីមានបញ្ហាយកមកស្រីខ្លាំងហ្នឹងស្គាល់ទេជីម៉ៃមើលយ៉ាប់យ៉ាងចូលឡានតូគូច្បាក់យកមករត់ច្បាក់អាឡុងចៅរត់ចៅដាក់ពូនភ្លើងអីដាក់ឲ្យកោយពីដើមអាឡុងកាំយកមករត់កាំពូអត់ចូលលុយទេតែដល់អស់តាំងមិនប្រចាំណាទេពូនេះតាំងទេបាទអញ្ចឹងពុកម៉ែបងប្អូនពុកមេញយាយតាបាទតែកំពុងតាមឡានគូសនាបាទខ្ញុំសែនវីដេអូខ្ញុំជួយដាក់ខ្ញុំដៃបាទហើយខ្ញុំសូមជម្រាបនៅ
ចាស់ថាបកាបាទដែលគាត់បានឧបត្ថម្ភមកឲ្យខ្ញុំដើរទៅធ្វើទីនេះគឺក្រុមវិស្វកម្មបាទក្រុមបងស្មីក្រុមបងស្មីហៅបងថមបាទជាគេថាមានទឹកចិត្តសប្បុរសបាទបាទបងស៊ីហៅថាបងថមបាទបាទនឹងគាត់ព្រោះនៅសាររដ្ឋអាមេរិកបាទរដ្ឋវិជញ្ញាបាទបាទគាត់បានមានទឹកចិត្តបាទទឹកចិត្តអាណិតអាសូរកាន់មួយប្រុសអំពុមីងបាទបាទមួយប្រុសលាក់សុខបាទតែគាត់ទើបតែអាយុ10ឆ្នាំតែប៉ុណ្ណោះទេហើយគាត់មានសេចក្តីតស៊ូព្យាយាមនៅក្នុងការប្រកបរបរចិញ្ចឹមជីវិតបាទអំពុមីងក៏បានជ្រាបហើយថាមួយប្រុសលាក់សុខគាត់មានកង់មួយសម្រាប់ដឹកតែបន្លែលក់ដើម្បីបានថវិកាចិញ្ចឹមម្ដាយបាទបាទហើយមួយថ្ងៃតស៊ូព្យាយាមនៅក្នុងការប្រកបរបរចិញ្ចឹមជីវិតបាទអពុមីងក៏បានជ្រាបហើយថាមួយប្រុសលាក់សុខគាត់មានកង់មួយសម្រាប់ដឹកតែបន្លែលក់ដើម្បីបានថវិកាចិញ្ចឹមម្ដាយបាទបាទហើយមួយថ្ងៃគាត់ទៅលក់ពីរជើងពីផ្សារពីរពីរដងហើយម្ដងគឺគាត់ធ្វើដំណើរទៅផ្លូវឆ្ងាយដល់អពុមីងបាទគាត់ទៅដល់ទីក្រុងភ្នំពេញឯណោះបាទអញ្ចឹងហើយឃើញថាអានិតគាត់មែនទែនថាមួយប្រុសគាត់លើកតូចប៉ុន្តែគាត់មានអាទឹកចិត្តមួយគេថាពុះពៀតស៊ូចេះរកថវិកាជូនម្ដាយបាទខាងនេះម្ដាយគាត់បាទបាទអញ្ចឹងហើយគួរឲ្យកោតសរសើរមួយប្រុសហើយក៏បងភីគឺតែក្រុមរិទ្ធវិនតែគាត់មានទឹកចិត្តអានិតកតោហើយគាត់បញ្ញាថវិកាតាមរយៈខ្ញុំបាទក៏ដូចជាអូនតាក់បាទបានដើម្បីជួយទិញកង់មួយប្រុសបាទដើម្បីឲ្យគូប្រុសងាយស្រួលក្នុងការធ្វើដំណើរបាទដើម្បីដឹកជញ្ជូនក្នុងការលក់ដូរអាជីវកម្មរបស់គាត់បាទបាទហើយទិសដៅគឺតម្លៃកង់ដែលកង់ដែលខ្ញុំទិញនេះគឺកន្លែងដែលម៉ូយដែលខ្ញុំធ្លាប់ទិញប្រដងធ្លាប់ជូនចែកជូនដល់ចាស់ចាស់ដែលធ្លាប់ទិញចែកជូនដល់ពីមុនហ្នឹងក៏ខ្ញុំធ្លាប់ទិញហ្នឹងហើយតម្លៃកង់គឺចំនួន60ដុល្លារតែគាត់ចង់ឲ្យខ្ញុំចូល55ដុល្លារបាទបងជួយជាមួយគ្នាជួយជាមួយគ្នាចឹង55ដុល្លារណាលោកពូសូមអញ្ជើញមកខាងនេះខ្ញុំសូមអង្គុយតាមការពូតែម្ដងបាទហើយចំនួន55ដុល្លារបាទគាត់ចំនួន60បាទ60ហ្នឹងបាទបាទគាត់ក៏ចូលរួមធ្វើបុណ្យធ្វើទានដែរអង្គមីងពុកម៉ែបងប្អូនបាទគាត់ក៏មានទឹកចិត្តគេហៅថាលោកធោះបាទខ្ញុំមកគ្រប់អរគុណបានជួយអ្នកផលកម្មបងប្រុសដែលជាអ្នកឲ្យលក់កង់នេះផងបាទបាទអញ្ចឹងឲ្យបងស្រីសុវ័យចិត្តអត់មីងសុវ័យចិត្តអត់មើលទៅមុខទៅអត់សុវ័យចិត្តសោះមើលទៅដោះមិនចេញមើលហ្នឹងបងដឹងមូលហេតុណាតែគាត់មុខអត់ទៅសុវ័យចិត្តបងដឹងមូលហេតុមូលហេតុគេកូនស្រឡាញ់បងខ្មៅម៉ែស្រឡាញ់បងខៀវអេមិនចឹងបាទទេទេមូលហេតុអត់យកមានទេកូនយកមកបានចិត្តហ្នឹងស្រឡាញ់ទូសាប់ទូសាប់ហើយទូសាប់ទូសាប់អីគេម៉ាក់អីអញ្ជុន7ម៉ាក់យើងមកមើលថាណាហ៎ថាស្អប់ជិះមកឲ្យសុបាយចិត្តទីមួយឯងទៅកូនទៅមកបាដាជ័យគេទៅជ័យគេខ្លាចគេកំឲ្យជ័យខ្លាចយើងហ៎ជ័យទេកូនហើយចុះពេលមានទូសាប់ទេអត់មានទេតែអត់មានទេហើយចុះលេខទេពួកមកពួកខ្ញុំលេខណាគេខ្ញុំជ័យគេខ្ញុំជ័យគេលេខតាដែរឡើងអត់ទេជ័យគេតាស្គាល់មកជ័យតាមធ្វើមកចង់មកចាចាជ័យគេមកលោកជ័យគេមកអូឥឡូវបើសិនជាខ្ញុំឲ្យទូរស័ព្ទមួយអាល្មមហើយមិនកំងពួកខ្ញុំអាល្អឯងខ្ញុំមិនឲ្យទូរស័ព្ទមួយនេះថាអត់យកហ៎យកប្រកបយកនេះហើយគុំគឹងកំងអាថាថាច់សំខាន់លឺសូដាចង់ទេឲ្យកូនខ្ញុំឲ្យកូនឯណាឲ្យមីងឯណាខ្ញុំឲ្យកូនឯណាតែអត់ចិត្ត7ឯងយកឯងបានតែយកឲ្យមកឯង
ហើយតែកតមកតែកតមកខ្ញុំមានទូរស័ព្ទបាទអូនេះឲ្យខាងសាណាសាគូព្រីមកហើយនេះបាទសុំសុំប៉ះតកែទូរស័ព្ទបងប្អូនមួយបាទចែកទូរស័ព្ទសុំប៉ះតកែទូរស័ព្ទតែទូរស័ព្ទនេះគឺបាននេះទូរស័ព្ទមានតែ N7 ទេបាទបើសុំមកអាដំណើកមានទេតកែមួយមានចុង7មានលទ្ធភាពឲ្យអាថ្លៃទេខ្ញុំអ្នកខកខោយដែរទេណាមីងយកទៅយូរតិចគេឲ្យបាទឲ្យតែខ្ញុំឲ្យឲ្យសពរជនបាទសពរជនគាត់ឲ្យនេះក៏អត់ដឹកមីងឲ្យកង់ហើយឲ្យថាបការហើយឲ្យទូរស័ព្ទទៀតទេមិនអាចទេគាត់ទូរស័ព្ទបុយណាដាក់ស៊ីមឲ្យហើយសារទៀតមានមានលេខសាយទេមើលពូបាត់ថ្មក៏បាត់ប្រើនេះទៅអស់ថ្មនេះពេលបានហើយបងនេះអានេះបណ្ដាខ្ញុំប្រកាសក៏គាត់ប្រើដែរបណ្ដាខ្មែរខ្ញុំក៏ប្រើដែរខ្ញុំឲ្យតាមទូរស័ព្ទហ្នឹងទេមានតែអស់ថ្មឲ្យបីអាទិត្យបាត់អស់ថ្មហៅកូនមកលេងកៅឃើញទេតែដល់ទេហៅតាអូនចាំមិនយូរអាទំនើបតិចអីប៉ុណ្ណឹងចាក់ចាក់ពីដើមអូសប្បាយទេមិនដែរអូនឯងសប្បាយទេដល់ចាក់ចាក់ពីដើមតើមានអាខាច់អូអូចឹងឡើងហ៎បងពុំមិញដោយសារគាត់ចង់បានទូរស័ព្ទមួយអញ្ចឹងខ្ញុំមានទូរស័ព្ទ N7 នេះឲ្យគាត់មួយទៀតតែពូឲ្យពូជាងមើលមើលហ្នឹងសាក់ផងអូនណាសាក់នេះមកគាត់ពីតង់ពូថាយ៉ាងតែពីគាត់មកអុយគាត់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 អុយហើយហើយហើយបងហើយបាទតែអូនទូរស័ព្ទនេះយកទៅសាកថ្មព្រោះវាអត់ថ្មហើយចូលមកហើយអីតែអត់ចេះខូចតែអត់ចេះខូចតែនេះអត់ចេះបែកត្រង់ណាទូរស័ព្ទមិនពេលតែនេះឲ្យនេះអត់ទូរស័ព្ទដាក់លើណាមកទៅអត់ទេជាប់ប្រាប់ទៅម៉ែម៉ែមិញក៏ប្រើអាហ្នឹងម៉ែបកើតនោះក៏ប្រើអាហ្នឹងឲ្យអាទូរស័ព្ទដំណើរក៏ប្រើទេគាត់ចេះចាំហើយមកអាកាន់ទី1លេខណាបាទអញ្ចឹងហើយឥឡូវនេះគឺអង្គរមួយប្រុសហើយអ្នកខកគាត់ទទួលបានកង់មួយយ៉ាងស្អាតអង្គរមួយបាទនេះកង់នេះគឺមានលេខដាក់តែមួយលេខ2បាទលេខ1លេខ2គេចម្លាញ់បាទឥឡូវជាងកំពុងតែបង្ហាញហើយតែលេខ1លឿនហ្នឹងណាបាទអញ្ចឹងមានដាក់លេខ2ហោះហើយបាទអញ្ចឹងឃើញថាឥឡូវនេះគឺមួយប្រុសអ្នកខកទទួលបានដូចជាតែបំណងណាហើយបាទសប្បាយចិត្តទេបាទហើយយើងខ្ញុំទាំងអស់គ្នានេះគឺក៏សូមគោរពអរគុណមកដល់កានម្ចាស់ថាវិការគឺក្រុមលោកស្វីបងធីហៅថាបងធំដែលគាត់ខ្លួននៅវិទ្យាសាររដ្ឋអាមេរិកនៅក្រុមរិទ្ធមិត្តរបស់គាត់បាទដែលគាត់បានមានចិត្តឧបត្ថម្ភទៅដល់ខ្លួនរស់បាទខ្ញុំបាទគោរពអរគុណដល់ក្រុមរិទ្ធមិត្តទាំងអស់គ្នាបាទហើយក៏សូមជូនអ្នកជូនផលបាទតែកាន់បងបងទាំងអស់គ្នាផងដែរបាទក៏សូមជូនសួរទៅដល់ប្រធមសាស្ត្រាចារ្យទេវតាឆ្នាំ3បាទសូមប្រទានពរប្រទានជ័យឲ្យជួយស្រីសុខភាពអង្គុលនិងសុខភាពល្អបាទទៅកាន់បងបងទាំងអស់គ្នាអង្គុលមីងទុកមកបងប្អូនគ្រប់ទស្សនានេះផងបាទបាទខ្ញុំបាទពតក៏សូមថ្លែងអរគុណទៅដល់ម្ចាស់នៃឧបត្ថម្ភបាទដល់ពួកបងបានកងមួយក្នុងការសម្អាតចិត្តតែចឹងអាចបាទពតក៏សូមជូនពរគងបាទទេវតាឆ្នាំចាស់បាទចូលឆ្នាំថ្មីនេះចូលបីបាច់ខែសាផងផងឲ្យគាត់មានសុខភាពល្អរួចទីទទួលទានមានបានជាតិជំនួយទាំងអស់ក្នុងទីចិត្តទីឆ្ងាយ
ជួបគ្នាជួបតែចៃជួបតែស្អីសុស្ដីសុភមង្គលគ្រប់ក្រុមគ្រួសារបាទបងវាជាថ្ងៃពីគឺការសាហាវជាជាពិសេសគឺមានសុខភាពល្អផងដែរបាទបាទអញ្ចឹងនៅទីបញ្ចប់នេះខ្ញុំបាទពុទ្ធបាទខ្ញុំបាទវិតៈអរគុណនឹងសូមរួមរៀបបាទបាទក៏សូមអរគុណដល់ក្រុមរេជិមិនដែលក្រុមរបស់បងធំនៅឯវិជញ្ញាបាទបានឧបត្ថម្ភនៅថវិកានេះដើម្បីឲ្យក្មួយបានទិញកង់មួយហើយនឹងដើម្បីសម្រួលក្នុងការទៅរៀនលក់បន្លែនិងជួយដល់កិច្ចការម្ដាយផងដែរបាទអរគុណបងច្រើនណាស់ថ្ងៃសុខសប្បាយបាទខ្ញុំបាទម៉ៃក៏មកក៏គ្មានអ្វីដើម្បីនឹងសម្ដែងថ្លាថ្លែងអំពីការដឹងនៅឧបការគុណទៅដល់បងប្អូនសប្បុរសជនទាំងអស់ដែលមានទឹកចិត្តបាទអាណិតអាសូរប្រកបទៅដោយមេត្តាករណាទៅដល់ពួកគាត់កំពុងតែមានការលំបាកបាទហើយបងប្អូនទាំងអស់គ្នាបាទចង់ជួយទៅដល់ពួកគាត់ក៏សូមឃើញនៅខ្សែវីដេអូនេះក៏សូមជួយចែករំលែកបន្តផងបាទដើម្បីឲ្យអ្នកដទៃទៀតបានឃើញនៅខ្សែវីដេអូជីវិតពិតពិតរបស់បងអូនស្រីច័ន្ទរស្មីនិងចៅប្រុសច័ន្ទរស្កដែលមានអាយុ10ឆ្នាំនោះបាទហើយខ្ញុំបាទក៏សូមគោរពលាមានប្រមាណប៉ុណ្ណេះនឹងវិលត្រឡប់ជួបបងប្អូនសាជាថ្មីទៀតនៅខ្សែវីដេអូថ្មីថ្មីជាបន្តបន្ទាប់មកពីមាតុប្រទេសដែលធ្វើសកម្មភាពដល់លំបាកយ៉ាក់យ៉ាប់និងលះបង់ពេលវេលាដោយរាវុធហើយនិងសុភាពបាទ